អនុរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលើកឡើងថាកម្ពុជាមានអង្គការដែលមានគុណភាពល្អពិសេសមានការទទួលស្គាល់និងការនាំចូលដល់ប្រទេសជិតខាងនៅអាស៊ានបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីៗនេះខាងផ្នែកឥណ្ឌូនេស៊ីកំពុងតែមានបំណងចង់នាំអង្គការចេញពីកម្ពុជា នឹងទៅកាន់ប្រទេសមួយនេះដែលជាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ការនាំនេះក្រោយពេលដែលឥណ្ឌាបានមិនមានការនាំចេញអង្គរប្រភេទពណ៌សរបស់ខ្លួននឹងអង្គរពីក្រណាត់ក្រោយពេលដែលឥណ្ឌាកំពុងតែប្រឈមជាមួយនឹងបញ្ហាការកង្វះស្បៀងអាហារទើបបណ្ដាឲ្យប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីដូចជាវៀតណាមថៃនិងកម្ពុជា ចាប់ផ្ដើមមានឱកាសនៅក្នុងការនាំអង្គររបស់ខ្លួនចេញទៅក្រៅប្រទេសជាពិសេសដែលជាប្រទេសដែលត្រូវការអង្គរជាចាំបាច់ដើម្បីជាការផ្គត់ផ្គង់នៅក្នុងទីផ្សារក្នុងស្រុកនិងក៏ដូចជាផ្គត់ផ្គង់ចំពោះប្រជាជនក្នុងស្រុកជាដើមស្របនៅពេលបច្ចុប្បន្ននេះដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំយឺសូមមេត្តា ជួយ Subscribe និងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត នៅក្នុងថ្ងៃទី 15 ខែសីហាឆ្នាំ 2023 នេះអាយ៉ាដំដិតទីណេបានជួបពិភាក្សាជាមួយនឹងអាយ៉ាដំផាហាឡាណូរ៉ាហាម៉ាស៊ូរីអនុរដ្ឋមន្ត្រីការបរទេសរបស់ឥណ្ឌូនេស៊ីនិងក៏ដូចជាគណៈប្រតិភូនៅទីស្តីការក្រសួងកសិកម្មជាមួយនឹងកិច្ចពិភាក្សាដែលធ្វើឡើងតែ 5 ថ្ងៃប៉ុណ្ណោះក្រោយពេលដែលជំនួបតាមទូរសាពរវាងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីកម្ពុជាជាមួយនឹងអាយ៉ាដំប្រធានាធិបតីឥណ្ឌូនេស៊ីគឺលោកចូកូវីដូដូដែលបានបញ្ជាក់អំពីបំណងនៅក្នុងការនាំចេញអង្គរពីកម្ពុជាទៅកាន់ទីផ្សារនៃប្រទេសឥណ្ឌូនេស៊ី នៅក្នុងកិច្ចប្រជុំនោះអាយ៉ាដំអនុរដ្ឋមន្ត្រីលោកបានសង្កត់ធ្ងន់អំពីការយកចិត្តទុកដាក់អំពីសន្តិសុខស្បៀងនៅក្នុងប្រទេសនិងបានសង្កត់ធ្ងន់អំពីភាពចាំបាច់នៅក្នុងការស្វែងរកទីផ្សារអង្គរនិងក៏ដូចជាបន្ថែមអំពីបណ្ដាប្រទេសនៅក្នុងនោះក៏មានកម្ពុជាផងដែរដើម្បីធានាសន្តិសុខស្បៀងសម្រាប់ប្រទេសឥណ្ឌូនេស៊ីអាយ៉ាដំបានសង្កត់ធ្ងន់ថា វត្តមានអង្គររបស់កម្ពុជានៅក្នុងទីផ្សារឥណ្ឌូនេស៊ីនឹងក្លាយទៅជាសក្ខីភាពថ្មីមួយទៀតនៅក្នុងការបញ្ចប់អំពីកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅក្នុងវិស័យកសិកម្មគណៈដែលកម្ពុជាមានអង្គរដែលមានគុណភាពល្អនិងជាពិសេសមានការទទួលស្គាល់និងនាំចូលដល់ប្រទេសជិតខាងនៅក្នុងតំបន់អាស៊ានចំនួន 8 នៅក្នុងសំណោមសមាជិកទាំងដល់ប្រទេសជាការឆ្លើយតប អាយ៉ាដំរដ្ឋមន្ត្រីដិតឌីណាលោកបានបញ្ជាក់អំពីគោលជំហររបស់កម្ពុជានៅក្នុងការជួយដល់មឺតដែលកំពុងតែមានតម្រូវការស្របពេលដែលតាមប្រសាសន៍ណែនាំរបស់ពងពួររបស់សម្តេចតេជោនាយរដ្ឋមន្ត្រីកម្ពុជាគឺក្រសួងកសិកម្មថានឹងជួយសម្រួលដល់ការនាំចេញអង្គរដើម្បីទ្រទ្រង់ដល់សន្តិសុខស្បៀងសម្រាប់ប្រទេសឥណ្ឌូនេស៊ីជាមិត្ត ការងារនេះនឹងមានការសហការគាំទ្រនៅក្នុងវិស័យឯកជនកម្ពុជានិងសហព័ន្ធស្រូវអង្គរដែលមានជាតួអង្គសំខាន់ជាមួយនឹងគ្នានេះផងដែរកិច្ចការពិភាក្សាដែលបានផ្ដោតទៅលើការចាប់អារម្មណ៍របស់ភាគីឥណ្ឌូនេស៊ីនិងក៏ដូចជាការវិនិយោគនៅក្នុងផ្នែកខ្លះនៃខ្សែក្រវាត់តម្លៃនៃវិស័យកសិកម្មដែលមានដូចជារោងម៉ាស៊ីនកិនស្រូវឃ្លាំងស្តុក ស្រូវនិងហេដ្ឋារចនាសម្ព័ន្ធនិងឡូជីស្ទីកនិងក៏ដូចជាភាគីឥណ្ឌូនេស៊ីក៏ចាប់អារម្មណ៍នៅក្នុងការវិនិយោគគត់គង់ជីអុករ៉េមកកាន់កម្ពុជាផងដែរជាចុងបញ្ចប់អាយ៉ាដំរដ្ឋមន្ត្រីដិតឌីណាលោកបានគូបញ្ជាក់ទៅកាន់ភាគីឥណ្ឌូនេស៊ីថាកម្ពុជាបើកចំហរទ្វារជានិច្ចសម្រាប់ឥណ្ឌូនេស៊ីនៅក្នុងការវិនិយោគខ្សែក្រវ៉ាត់ នៃវិស័យកសិកម្មរបស់កម្ពុជានឹងជួយជ្រោមជ្រែងដំណើរការនៃការនាំចេញអង្គរទៅកាន់ទីផ្សារឥណ្ឌូនេស៊ីដែលអាចប្រព្រឹត្តទៅកាន់តែរលូននិងមានប្រសិទ្ធភាពខ្ពស់ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike